នៅអង្គការអមដំណើរសម្ដេចមហាវវុធបតីនាយករដ្ឋមន្ត្រីចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី42នឹងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនៅប្រទេសឡាវនៅអង្គការមេងប្រធានសភាប្រតិកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានសម្រាប់កម្ពុជាបានទទួលពានរង្វាន់សម្ដេចផលមួយជីវិតប្រចាំក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានដែលអ្នកញាក់បានចូលរួមយ៉ាងសកម្មក្នុងការគ្រប់គ្រងនិងជំ
ជាបន្តទៅរកិច្ចអាស៊ានកាលពីឆ្នាំ2007អ្នកបានប្រកល់ពានរង្វាន់ធុរកិច្ចអាស៊ានជូនអាជីវកម្មឆ្នាំរហូតដល់250ពានរង្វាន់ពានរង្វាន់ធុរកិច្ចអាស៊ាននេះធ្វើឡើងក៏ដើម្បីលើកទឹកចិត្តដល់អាជីវកម្មឆ្នាំប្រចាំអាស៊ាននិងឥស្សរជនឆ្នាំដែលបានរួមចំណែកដល់ការរីកចម្រើននិងជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចអាស៊ាន